ចូលស្ថានតំនឹងទោសហ្នឹងព្រោះគេថាទោសប៉ុណ្ណឹងសោះដល់ពេលរੂកធ្លាក់នោះធ្លាក់ដល់អត់ប្រណីសោះហ្មងវាដូចជាចង់វិធូរម៉ាត់អានេះជាការគិតឃើញហើយបើបាសិទនជាគេថាធម្មជាតិបង្កើតថាជាទស្សនៈកិច្ចសិក្សាគ្រាន់តែអើតមើលព្រោះអើតមើលនរៈវាយ៉ាងម៉េចតាន់តិចអ្នកតិចអ្នកហ្នឹងរៀងឯងហ្មងចាហ្នឹងទី1ហើយចង់ជម្រាបសួរលោកគ្រូថាបើសិនជាការបកស្រាយខុសគេថាខុសពីប្រពុតនៃកាយអញ្ចឹងអាចថាជាទោសគេថាមិនលោកគ្រូមានប្រសាសន៍ថាវាមូលបង្កាច់ពុតប្រពុតអញ្ចឹងណាអញ្ចឹងបាចទង់ថាចុះកម្ពីដែលយើងរៀនហ្នឹងណាហ្នឹងតតែអ្នកកត់ត្រាគឺថាកត់អត់មានឲ្យខុសតែម្ដងអញ្ចឹងឯងលោកគ្រូឲ្យព្រោះបាទហើយពុទ្ធិកាដូចជាប្រពុតអត់មានជាអ្នកកត់ត្រាទេហើយថ្ងៃមុនឮលោកគ្រូមានប្រសាសន៍ថាដូចជាមានព្រះពុទ្ធអង្គណាអ្នកកត់អញ្ចឹងលោកគ្រូចង់ឲ្យលោកគ្រូបកស្រាយនឹងតិចចាអឺមតាមពិតការសរសេរឲ្យវាមានខ្លះខ្លះហ្នឹងវាមានហើយប៉ុន្តែអ្នកដែលប្រមូលចងក៏ជា collection មួយច្បាស់លាស់ហ្នឹងគឺព្រះពុទ្ធឃោសាចារ្យលោកមិនមែនព្រះពុទ្ធទេប៉ុន្តែព្រះនាមលោកឈ្មោះថាពុទ្ធឃោសាចារ្យមានន័ចយាថាជាគ្រូផ្សព្វផ្សាយពុទ្ធសាសនាហ្នឹងហើយលោកឈ្មោះពុទ្ធកោសាចារ្យកាលពីនៅកុហកលោកមានឈ្មោះថាម៉ាហូសៈនឹងគឺសំឡេងកកងមានន័យថាពោតមកទៀតអូកជ្រៀវសបាយចឹងណាសំឡេងកកងអញ្ចឹងទៅគេឲ្យឈ្មោះថាខោសៈកុមារហ្នឹងនៃម្យ៉ាងទៀតពេលលោករៀនចប់នៅតកសិលាហើយលោកមានបញ្ញាប្រតិពលខ្លាំងលោករបៀបដើររបងបញ្ញចាាទូទាំងចម្ពូទ្វីបហ្នឹងលោកឲ្យគេសួរមុនរហូតមានពីណាអើលោកមិនចេះចាល់គេសួរតែបើលោកសួរវិញតែមកសនួរគឺគេឆ្លើយមិនរួចទេលោកចង់ដើររកកពូលអ្នកប្រាជ្ញប៉ុន្តែដល់មកជួបព្រះឧបជ្ឈាលោកជាព្រះអរហន្តព្រះឧបជ្ឈាលោកសួរតែមកសនួរក៏លោកឆ្លើយមិនរួចអញ្ចឹងទៅក៏បួសទៅរៀនបាទចាពីពីជំនាន់ព្រះពុទ្ធយើងនឹងរហូតមកដល់ព្រះពុទ្ធកោសាចារ្យដែលកាត់ប្រាងរយៈពេលប្រហែលឆ្នាំលោកគ្រូប្រហែលកាត់ចេញជាគម្ពីរនឹងមកបានតាមដែលប្រវត្តិមកវាជិត1000ឆ្នាំបានមានការសរសេរប៉ុន្តែមុនហ្នឹងគឺសត្វតលោកទន្ទិញចាំតគ្នាហ្នឹងអស់ចាបាទប៉ុន្តែដល់ពេលអ្នកដែលចាំរត់មាត់ហ្នឹងកាន់តែរៀងតិចទៅបានលោកគិតថាណាស់តទៅបើមិនឲ្យមាននៅលើសិលាឬក៏លើសត្រាអីទេខ្លាចអ្នកជំនាន់ក្រោយនឹងមិនអាចមានសេចក្តីព្យាយាមរៀនឲ្យចាំដូចសម័យលោកចាលោកចាប់ផ្ដើមសរសេរពេលដែលមិនតន់សរសេរដោយសារមានអ្នកទ្រទ្រង់ចាំច្រើនចាបាទអញ្ចឹងយើងអាចសន្និដ្ឋានបានថាអ្វីដែលកត់ត្រាមកដែលចងចាំមកថាត្រូវថាជាមិន100%ឯងលោកគ្រូមកទៅតែគ្រាន់ថាពុទ្ធមានសង្ឃិកាដែរថាអ្វីដែលពិសោធន៍បានចាំជឿអញ្ចឹងថាជាការពិសោធន៍ហ្នឹងឃើញមានលទ្ធផលតែបានគេចេះតំនាំគ្នាជឿអាចអញ្ចឹងឯងលោកគ្រូមែនតែនទៅយើងក៏មិនអាចទៅអះអាង100%នៅលើគម្ពីរដីកាដែលយើងរៀនដែរប៉ុន្តែពេលដែលយើងរៀនហើយពិសេសបីដកអត្ថកថានឹងយើងពិបាកស្វែងរកកំហុសចេះទៅវិញពេលយើងរៀនចេះចា
វាមានតែយើងរៀនយល់ច្រឡំខ្លួនយើងចាជួនកាលខ្ញុំឃើញដោយច្រើនសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំរៀនបដាខ្ញុំសង្ស័យបដាពីមុនណាចាហ្នឹងហើយឧទាហរណ៍ពាក្យមួយថាអឹមសត្វធម្មសត្វធម្មោបរមត្តុលភោធម៌របស់សប្បុរសគឺសត្វទាំងឡាយបានដោយកម្រពាក្យហ្នឹងខ្ញុំឮតាំងពីខ្ញុំទើបតែបួសប៉ុន្តែខ្ញុំអត់ចង់ជឿព្រះអង្គទេថាអីមានប្រសូលខ្លះព្រះអង្គចាប់ខ្សាច់មកចឹងមកហើយព្រះអង្គរោយទៅវិញទៅព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយតើធូលីជាប់នឹងចុងកញ្ចក់តថាគតហើយនឹងធូលីនៅលើផែនដីទាំងមូលហ្នឹងណាច្រើនជាងភិក្ខុថាចុងកញ្ចក់ព្រះអង្គតិចតួចណាស់ព្រះអង្គមិនសមគួរដល់ការប្រៀបនឹងធូលីនៅលើផែនដីទេធូលីផែនដីច្រើនណាស់បានព្រះអង្គថាមនាលភិក្ខុទាំងឡាយអ្នកដែលបានស្ដាប់នៅធម៌ដែលតថាគតសំដែងហើយគឺមានប្រមាណតិចដូចធូលីជាប់ចុងកញ្ចក់តថាគតមិនចឹងសត្វដែលមិនជ្រះថ្លាមិនស្ដាប់នៅធម៌របស់តថាគតច្រើនដូចធូលីនៅលើផែនដីខ្ញុំតាមអ្វីដែលខ្ញុំឃើញមួយថ្ងៃមួយថ្ងៃដើរតបនបននៅនេះបននៅនោះលោកទេសនាគ្រប់តរងឲ្យមកថាអ្នកស្ដាប់ធម៌តិចខ្ញុំអត់ជឿទេហ្នឹងហើយមករងសិនអ្នកស្ដាប់ធម៌ដល់ពេលខ្ញុំវានៅក្នុងសហគមន៍នឹងយូរឆ្នាំក៏នៅតែមិនដូចជាមិនឯកភាពកន្លែងហ្នឹងដល់យល់បរមត្តយល់ធម៌របស់ព្រះអង្គសម្ដែងយល់បំណងរបស់ព្រះអង្គសម្ដែងបានដឹងថាអូមែនតាមែនរាល់តែរោគបន់ហ្នឹងបានស្ដាប់ធម៌មែនទេនេះមែនទេចាមែនពូបាទអញ្ចឹងបានខ្ញុំសរុបមកមានរឿងច្រើនទៀតប៉ុន្តែគ្រាន់ថាអឺមានពេលខ្លះយើងអាចយល់ច្រឡំពាក្យបាលីដើមហ្នឹងមិនងាយខុសទេពាក្យបាលីដើមហ្នឹងណាចាវាអាចតែយើងពេលប្រែមកយើងយល់អត់ដល់ដូចយល់ច្រឡំដូចខ្ញុំលើកមិញអញ្ចឹងថាអឺកលែងសัพពេសត្តាមរិសន្តិមរណន្តហិជីវិតំយថាកម្មជាដើមដែលបាលីដើមមិនងាយខុសដោយសារភាសាមួយហ្នឹងវាយកច្បាស់ខ្លាំងវាយកច្បាស់ខ្លាំងហ្មងក្នុងមកប្រយោគមកប្រយោគក្នុងមកគាថាមកគាថាបើយើងកន់រវេយ្យាកររកកន្លែងខុសក៏មានដែរចាគូអញ្ចឹងបានដែលអាចខុសគឺខុសពេលប្រែចាអាចខុសនៃពេលប្រែអាចខុសពេលការសម្រួលយោសេចក្តីដែលអ្នកប្រាអាចបញ្ចូលទិដ្ឋិរបស់ខ្លួនឯងប៉ិចនាបើបល័យដើមហ្មងខ្ញុំមិនងាយឃើញកំហុសទេអត់ងាយហ្មងណាស់តែយើងយល់មិនដល់ទេចចឹាងខ្ញុំសរសើរអ្នកប្រាជ្ញខ្មែរយើងដែលលោកប្រែបីដកនឹងលោកទុកបាលីមកខាងហើយប្រែមកខាងនឹងបើលោកប្រែច្រឡំដោយប្រការណាអានឹងយើងមើលបាលីទៅចាបាទមិនអត់មានច្រឡំឯខ្ញុំឃើញមានប្រែច្រឡំចាតែបែបដាក់បាលីដើមអត់ច្រឡំឯចាបាទ